ហើយទីនោះនឹងមានសហព័ន្ធសាក់រូបសាក់ជាន់ទៀតបងប្អូនហើយចំពោះពុកកីឡាករឆ្នើមទាំងពីររូបនេះគឺជាស្តេតមែននៃអ្នកសម្ដែងសាធិជនបងប្អូនកីឡាករនេះគឺស្មើផងផុតនៃថាកាយសោភាយើងតាំងថា ແລະຄະນະນາວິເສວິສາໃນຄະບາຍຕົນຕະບົກຕາບຸລາຄະບາຍຈະຄະບາຍຕົນປະພົນສະຫນົບໃນຄະບາຍຕຶດສິດຕົນດາສະບົມແມ່ຄະບາຍຕົນຕະບົກຕາບຸລາຄະບາຍມີກອງການໃຈທີ່ຊິແມ່ນສະກາມະພິບປະຈຳຄະບາຍໃນຄະນະສະບົມມະຫາຈົນຄະບາຍຍໍດາໃນຈາຍມີການດໍລູ້ຮູ້ເມືອງຂອງຄະບາຍຕົນຈຸດລອງໃຈທີ່ຄອມມະຈິດຮູ້ເກຈິດສັດຕົນຊິວ່າສາມາໄຊຄະສາຍຕະໄບສະຫຼາກໍເພິ່ນກະໄບຕາມຜູ້
ដែរកបាញ់ជូនលោកកតោបរាជខ្មែរបង្កប់សិលសាស្ត្រវប្បធម៌សិល្បៈមានដូចជាទឹកក្នុងរបាំប្រជាប្រិយរកពុករកខ្វាច់រកលររកកែរកព្រឹត្តសារបានឆ្លាំលៀនទៅលោកត្រឹមប្រសាជួកពឹកបាហើយសំស័កជាចរណាហួតក្បាច់គុណលោកកតោបរាជខ្មែរចំណាយរបាំបុរាណមានដូចជារបាំផ្សែងស្រីរបាំគោះអក្រែរបាំកតារ៉ារបាំគូត្រឡោករបាំក្រកោបៃនិងរបាំឈៀងរបាំត្រុតពីឡប់ទឹកលបែកប្រជាប្រិយយើងមើលឃើញមានចរិតលក្ខណៈស្នូលធូនរហ័សរហួនមកតាមទុនខ្លួនដោយស្រាក់វិស័យនឹងជួយជ្រះក្បែរយ៉ាង33ទួស្វាហាត់ជាក់លាក់ផងដែរក្រៅពីនេះក៏មានកបាច់គុណជាច្រើនទៀតមានដូចជាខ្លាក្រាប់សង្ហារពេលកាហ្វេ5បណ្ដាសេរីនោះតែយើងសឹកសឹកបំបែកចេញពីក្បាច់គុណរបស់កតាបុរាណក្បែរក្បាច់គុណបុរាណក្បែរមានច្រើនសំខាន់បងប្អូននោះតែយើងចែកចែកជា12ទ្វាវាទី1ដល់ទ្វាទី8នោះតែយើងប្រើកាយសមាធិសុខស្អាតបងប្អូនយើងបានធ្វើកីឡាករយើងកំពុងតែប្រើកាយសមាធិមានលក្ខណៈគ្រោះថ្នាក់ណាស់បងប្អូនការប្រើកាយសមាធិនេះមានភាពទុកខ្លួនតែពេលដែលប្រយុទ្ធវាទី9ដល់ទ្វាទី12នោះតែយើងប្រើប្រាស់អាវុធដែលមានមុខពុតមានដូចជាកំបាត់ដាវលំពេងព្រួយស្នាហើយនឹងអាវុធដែលមានបានសាក់រូបសាក់យ័ន្តតាមទីនេះដែរពីថ្ងៃកន្លងទៅយើងក៏បានស្ដាប់ចាប៉ីដល់ស្វែងតែពីតែគួយរបស់ខ្មែរនោះយើងក៏ជាបកចូលរួមអាជារៀននឹងអភិវឌ្ឍដើម្បីលើកស្ទួយក្បាច់គុណរបស់កតាបុរាណបាទបន្តជាតិក្នុងនាមខ្ញុំតំណាងសហព័ន្ធកីឡាគុណរបស់កតាកម្ពុជាដែលជាទីប្រឹក្សាអ្នកស្រាវជ្រាវផ្នែកក្បាច់គុណរបស់កតាខ្មែរនៅក្នុងបណ្ឌិតសភាគុណរបស់កតាកម្ពុជាថ្ងៃនេះខ្ញុំមានមោទនភាពជាទីនិយមចំពោះមុខអាសាព័ន្ធកីឡាគុណរបស់កតាកម្ពុជានៅបណ្ឌិតសភាគុណរបស់កតាកម្ពុជាបន្តមកដល់វិជាជីវៈផ្នែកក្បាច់គុណរបស់កតាបុរាណខ្មែរសូមបបោសាទរកីឡាករ
Thank you.
Thank you.